khơi mía nó trào lùm bê phong bài phượng phong bè bật tập nết anh chỉ côn chào bè dương can của sát na hỏi thay bài tập phượng tới dương bật nết chẳng thế ót thế hỏi chạy tại bộ sai bè bằng riêng trong bà mà nút slow ngọt quá bè bằng riêng trong bàn từ một rồi luôn mình dù ấy à là tam cô cả bọc luôn hay chỉ tin bè mà đã và tê hà lê để xa phật xa ngược một mình rồi tê nè nên bởi chỉ châu được tê đó ra còn chỉ là thế phật ngược một rồi làm như ông chọn toàn bàn thế là bay của trái bụng ở lùi của trái cài prai em toàn bànประมาณ thế hay bởi vì cô rồi mà nè với tôi tờ rót ban luôn ai với chả đặt on sơ tụp rừng ăn nông hơi đại bờ tê với mình tơ mục và tọt máu mình là tua squall thế thật luôn chỉ nè mà chặt thử tua chỉ tua chan chỉ pre chỉ mì pre miên bịa làm như thế bằngร้านพ่อเรื่องจานจีบได้ชนะจีบนั่งจีบปีมันดังนาปากกาเตะปวดสนาจะอ่อนเมียนี่ส่งไปเจาะยังสัตว์ให้บอสัวท่าแล้วส่งสัวแต่มาลองจังปวดเมียนจานมีอะไรเตะดับใบจีบได้อ่อนยังไงประสามพุทธประองแต่เมียนตะโกลกาได้มันชอยตอบเมียเลือกเปลี่ยนอะไรเคยท่าวิอัดจำบัดทำไมเลือกตัวอย่างเลือกพนองสมัยได้ประองจับเราบำเพ็ญตุกระเกเรียดับใบที่เราการกระดังในกราวน้ำโปนลองทั้งไงตรัสดังก็ทะเลาะเมียนโจเตอร์มคานได้เนื้อเป็นนกก็ได้มันชลอยตอกสมัยแต่มันติดโดยสาวอ้อมกระโปรงแต่ละบนกระชาบอกเรื่องนี้ตีมุ้ยไปดังทำเมียแล้วมันไอเธอไอกาเตะตรัสดังจังบอกเธอไอกาไม่มันตอบไปมอไปดังถ้าเธอไอมันกาเราไปตีปีมอไปดังถักรุ่นกระโปรงกับเธอไอเนี่ยtự đá bài một thằng nào đôi chân ta rộpไปchợไอbị cả tỏดับตัวนั้นไอ้ตัวนั้นกรมโยลจะล้อมโดยรูปเพียบสเปนสเปอร์ได้หายแต่ประเด็นคือเนี่ยมันตอบอ่ะหายเยอะแล้วมันละถ้าโพลสนาเยอะแต่อันนั้นว่าลงสังคมติดเพราะคืองอกงอกเนี่ยเมกาพรจะล้อมจรานะพรจะล้อมจรานะเขาเจ็บแต่เบาะทรายแต่ปีมันเรียนในโพลสนาอยู่จะแต่เบาะทรายเจ็บแต่ใช้เรื่องมันเรียนโพลสนานั่นมันเอาทำลายเดินเรียนเตะมันดังไปเรียนปีนาเอาเตะเจ็บแต่ดาวตัวเบาะทรายโพลสนายังมันเคยดอกปีสมัยตัวซองทำไมยังมารุกมันเจ็บมันเรียมรุกเตะลงยัยทำมันลงยังเจ็บมันทั้งอ้อเตะยังเรียนไอ้ยังแช่ตานองเตะนามแมนจำดียังตัวไอ้เก็บเบาะทรายตั้งก็มวยจันโน้นมันเรียนได้โปรดศาสนาเปียกกับสลับมันเรียนปีสกอร์มันลังไปเรียนปีไอพอต่อมาเอาแต่การกบามีกระโบะทรายเรื่องแบบปุ่นนะไงให้โบะทรายเป็นไตรไปนะตะเลยเราไปยังสลับยังแกถ้าเธอการมีคนในตีขนาดโดยใช้เบอร์เรียนโปรดศาสนาโบะทรายบานเนื้อขนมกับวัดบอกโปรดศาสนามันท่าอะไรนะอัดเมียนแปรนั่งบดแบบวัดรถได้ปัญไตสังเกตเคยทากรุกกะอะไรนี้มองอัมพีเรื่องนั้นไปอัดจางบัดโดยการในมาจะโน้นยืดจะจำไปไอ้หนึ่งตอบตีมุ้ยไปรำคาญเอกาตีปีไปยังหรือวัวจะมวยวิ่งไปโคยไก่ในเวียดบานเธอเนี่ยยังทำมาเลือกตัวอย่างต่างๆสมัยแปรเติบใส่แบบเป็นปุตการะกะทอchỉ phải xem ngày trong cõi nương cổ bố miên kê mơ rong khan dòng này bắt nó phải đang là thời cả đây thì mối thì bây luôn cái bông chọn cạch ấy cái bông phải chọn cạch là tám này bữa lại chặt từ nó tới từ thời cả nè tròn cái nè lại mày dưỡng khơi ở rụp cùng lú nữa khơi mía nó trào lùm bê phong bài phượng phong bè bật tập nết anh chỉ côn chào bè dưỡng can của sát na hỏi thay bài tập phượng tới dưỡng bật nết chẳng thế ót thếเขาจะแต่โบสายประเดี๋ยวเรียนย่องบานมนุษย์โลกงอกว่ะประเดี๋ยวเรียนย่องบานเติมหมกอรุยล้วนมันอยู่ไอ้อ่านวัดตามโกกาบอกล้วนให้จะตีประเดี๋ยวมันได้ประเดี๋ยวเลี้ยได้ซาพักสราเงือกหมกมันรุยประเดี๋ยวเนี่ยในบทเชียร์โจดูประเดี๋ยวนะสราขอนชนะเต้พักเงือกหมกมันรุยนำเยี่ยมจัดตอนบานเต้ละใบcủa tráiหมกอรุยcủa tráiกายปลายเอ็มตอนประมาณเต้ให้เบอร์จีโปรรอมันเนี่ยวิ่งประตูแต่รอดบานล้วนไอ้วิ่งจะรัดอ่อนจะรัดออนเซอร์กรุบเรื่องอันนงเฮาได้ปฏิบัติมันเติมบกประตอบเมาส์มันเป็นตัวสควอลได้ถักล้วนจีเนี่ยมาจากเธอต่างตีนมูลหายกรอเวทนี้ได้สารวัตรเจ้าการตัวกระไรบอกล้วนไอ้เนี่ยโปรวัตนั่นไงปฏิบัติมันเติมบกได้สาการพุทธเจ้าเรื่องศาสนามาลองไงได้สาแล้วนี่ได้สาแล้วมันได้สาล้วนเวทให้แต่เราปลอกใจยินาคืนnhưng mà tha xong phải chọn miền Tây Việt Nam thì miền Tây tôi khơi Việt Nam đó tôi chơi mới là ná cái hiền thản chẳng mà tham xong để gì nghe nên là ná cái hiền thản chẳng hay nơi tận nào vẫn chui vô màจะchơi khi nên tình
មិនមាននៅក្នុងគម្ពីរព្រះទេកណាព្រះអង្គចឹងកុំឲ្យមានការចឹងអាលើកតួយ៉ាងណាករណីដូចព្រះអង្គកំពុងគង់ក្រោមដំពោចឹងដែលខ្មែរយើងច្រឡំឡើងណាវត្តប្រយោជន៍ហើយមានធ្វើអីមិនកើតហោះករណីតទៅទៀតនៅក្នុងសម័យកាលខ្លះនិយាយដោយសង្ខេបនៅពេលដែលព្រះកំពុងសម្ដែងធម្មទេសនាមានបរំខានទៀតមិនមែនរំខានតែព្រះទេចង់រំខានអ្នកស្ដាប់ធម៌ហ្នឹងកុំឲ្យស្ដាប់យល់ផងឲ្យវាញ៉ៃញ៉ៃខូចអារម្មណ៍ទៅនៅក្នុងករណីដែលព្រះសម្ពុទ្ធឃើញថាមានឹងអាចរំខានបានព្រះតបភ្លាមបើរំខានបានទៅទៀតខ្ញុំយល់គោលការណ៍ហ្នឹងទេកណាព្រះអង្គយល់បើគួរតែតបមែនព្រមខានបានតែបើឃើញថាมันកើតទេมันរំខានបានទេមិនតបតទេទៅមកវិញបើយើងទៅរវល់ទៅរឿងអត់ប្រយោជន៍បានការទៅមុខទៀតកណាព្រះនេះគោលការណ៍នេះគោលការណ៍ល្អបំផុតជាមួយមេដឹកនាំជាមួយអ្នកធ្វើការទាំងឡាយបើរំខានកាត់ត្រូវដោះស្រាយបើមិនកើតទេកុំចំណាយពេលអត់ប្រយោជន៍ជាស្ដែងដោយរឿងព្រំដែនកម្ពុជាថៃកណាព្រះអង្គយើងត្រូវយកមកគិតយ៉ាងដែរកណាព្រះអង្គអាត្មាសូមលើកតួយ៉ាងដូចសម័យថ្ងៃមួយបើសម្ពុទ្ធសម្ដែងធម៌ដល់សាច់ញាតិមិត្តភ័ក្តិសម្លាញ់របស់ស្ត្រីម្នាក់ឈ្មោះនាងវិសាខាហើយស្ត្រីទាំងអស់នោះគាត់ព្រាបមុនមកចូលវត្តគាត់ជ្រុលផឹកស្រាដល់ពេលសិក្សាមិនដឹងថាសតិរបស់មនុស្សកណាព្រះអង្គវាញ៉ៃញ៉ៃវាវែងវាដល់ពេលអញ្ចឹងមេរីធីរីគាត់យល់ឱកាសថាមនុស្សក្នុងគណៈចិត្តដែលកំពុងប្រសេផ្សាយហ្នឹងអាចបំបែអារម្មណ៍បានគាត់សំដែងអធិបាដហារបស់គាត់ធ្វើឲ្យមនុស្សវិញកុំឲ្យស្ដាប់ព្រះកើតប្រងឲ្យនាងទាំងអស់ហ្នឹងវិញឡើងរំមុខព្រះផងដល់ពេលពុទ្ធព្រះអង្គយល់ការព្រាមថាពេលហ្នឹងរំខានបានព្រះអង្គក៏សំដែងនៅអធិបាដហាជាវិស័យរបស់ព្រះឆ្លើយតបទៅវិញឲ្យងឹតនឹងបាត់ទៅឲ្យភ្លើចាយមកវិញមកមនុស្សហ្នឹងក៏ស្វាងភ័យឡើងស្វាងឡើងវិញមានស្មារតីឡើងវិញស្វាងតាំងស្វឹងឡើងខ្ញុំដឹងហើយមនុស្សកំពុងអារម្មណ៍ដូចស្វឹងដល់ពេលភ្លើចាយមកមិនស្វាងភ្ញាក់កណាហើយទៅលោកទទួលស្ដាប់បានវិញវិធីបញ្ញាអារម្មណ៍ណាឃើញនៅក្នុងករណីដែលព្រះអង្គយល់ថារំខានបានរំខានភ្លាមហើយឆ្លើយតបភ្លាមកណាព្រះអង្គនឹងមករឿងទៀតក្នុងពេលខ្លះទៀតនៅពេលដែលព្រះសម្ពុទ្ធចូលទៅបញ្យល់ណាម្នាក់កំពុងឲ្យយល់និមន្តចេញទៅតអនប្រមាណផងមានគេចូលទៅពីក្រៅវិញគេទៅខ្លាចយល់ណាគេទៅនិយាយប្រឡប់វិញដើរតួប្រឡំធ្វើព្រះទៅនិយាយប្រឡប់ព្រះពុទ្ធដឹងរឿងហ្នឹងទៅតបទៅវិញភ្លាមទៀតទៅឆ្លើយតបមានវិញភ្លាមទៀតទៅកាច់ប្របាក់ភ្លាមទៀតអត់ដែរបលែងទេត្រូវផ្សាញ់ដោយរិទ្ធគឺផ្សាញ់ដោយរិទ្ធគេថាបាដិហាត្រូវឆ្លើយតបដោយគំនិតឆ្លើយតបដោយគំនិតត្រូវប្រយុទ្ធដោយរិទ្ធគឺប្រយុទ្ធដោយរិទ្ធនេះព្រះណាពាក្យថាប្រយុទ្ធមិនមែនសម្រាប់អាកយទេកុំឲ្យយល់ច្រឡំចឹងតែចង់និយាយចង់គៀបត្រូវគៀបសង្កត់ដោយបាដិហាគឺប្រើបាដិហាត្រូវគៀបសង្កត់ដោយទស្សនៈគឺទស្សនៈត្រូវគៀបសង្កត់ដោយរិទ្ធពាគឺគៀបសង្កត់ដោយរិទ្ធពាយ៉ាងដល់អត់ដែលមានម្ដងណាដែលព្រះមិនតបចូលត្រួតមើលចោលតែខ្មែរយើងនេះមួយចំនួនខុសនោះគាត់មិនចំណូលរៀនទេអាត្មាសូមប្រើពាក្យយ៉ាងនិយាយថាមើលងាយទៀតមិនចំណូលរៀនទេចំណូលតាមគ្នាអាខាត់ហើយមិនដឹងចេះពីណាមកទេអាមិនដឹងចេះពីណាឡងហើយដែលជាបញ្ហានៃការយល់ច្រឡំទាំងបកស្រាយទាំងការចូលរួមដូច្នេះមិនគួរណាឆ្លងកាត់ការរៀននេះយើងជាបណ្ឌិតអីក៏បណ្ឌិតដែរប៉ុន្តែយើងរៀនអីយើងចេះតែនោះហើយយើងទៅបកស្រាយរឿងផ្សេងយើងមិនដឹងវាច្រឡំអស់ទៅដូច្នេះសូមបញ្ជាក់ខ្ញុំយ៉ាងខ្លីអត់មានចាញ់និយាយព្រះឈ្នះជាមានទេណានាបកកើតទេបរទេសគេបកកើតឲ្យខ្មែរងាប់ផងមិនដឹងឲ្យខ្មែរយើងដើរតួក្រាបលូនទៅឯគេធ្វើមានរហូតទៅយើងគេជន់កករហូតទៅឯងពាក្យនេះខ្ញុំមនុស្សកម្ពុជាគេជន់ក្បាលយើងទៅមានចាញ់ជាព្រះឈ្នះពីនេះអត់ទេអត់មានទេកណាអរគុណព្រះអង្គចំពោះការបកស្រាយយ៉ាងច្បាស់ថាចាញ់ជាព្រះឈ្នះជាមានមិនមាននៅក្នុងពុទ្ធសាសនាមិនមានទេកណាព្រះអង្គ